មិត្តភក្តិទាំងអស់គួយធីវីចេញមកអួតអួតថាសុភើវេបសាយគួយធីវីចិត្តចាញ់ហើយក្រុម IT គួយធីវីកំពុងធ្វើហើយចេញឆាប់ឆាប់នឹងប្រហែលថ្ងៃខាងមុខហើយនៅក្នុងវេបសាយគួយធីវីនេះនឹងបង្ហោះអចលនទ្រព្យគឺជាសភៅដែលគួយធីវីមិនដែលនិយាយលើចេញមកអួតពីសភៅទាំងពីរនេះប៉ុន្តែដូណាល់ត្រាំថាប្រៅវ៉ាដូអួតប៉ិតក្បាលទី1គឺរ៉ូបឺតគីយូសាគី The Real Book of Real Estate សភៅប៉ិតស្ដីពីអចលនទ្រព្យរបៀបវិនិយោគអចលនទ្រព្យជឿសភៅដតីទៀតស្ដីពីអចលនទ្រព្យដែរខ្ញុំអត់និយាយទេខ្ញុំនិយាយសភៅរ៉ូបឺតគឺ The Real Book សភៅប៉ិតស្ដីពីអចលនទ្រព្យដែលពួកសេដ្ឋីសេដ្ឋីដូចរ៉ូបឺតទាំងអស់ហ្នឹងផ្គុំគ្នាផលិតអចលនទ្រព្យហើយរបៀបផលិតអចលនទ្រព្យដែលគោះទម្លាក់លុយទាំងលៀនទាំងកោតឲ្យពួកគាត់នោះហើយយកមកខ្ជាក់ដាក់នៅក្នុងសភៅមួយក្បាលនេះឥឡូវគួយធីវីនឹងប្រហោះយ៉ាងលម្អិតទៅក្នុង website គួយធីវីហើយសភៅមួយក្បាលទៀតគឺត្រាំអចលនទ្រព្យត្រាំដែលត្រាំគោះទម្លាក់អចលនទ្រព្យហើយនៅទីក្រុងញូវយ៉កហើយដែលអចលនទ្រព្យកប់នៅក្នុងអចលនទ្រព្យនោះគឺលុយទាំងកោតទាំងកោតគោះទម្លាក់អចលនទ្រព្យគោះទម្លាក់លុយទាំងកោតទាំងកោតអញ្ចឹងខ្ញុំគួយធីវីយកមកទម្លាក់នៅក្នុង website ថតឲ្យទម្លាក់ថតបានខ្លះហើយនៅសល់តែទម្លាក់វិញ website ចេញគឺទម្លាក់ចូលហើយតាមពិតសភៅនេះគឺពុះសភៅនេះសភៅនេះគឺជាសភៅដែលត្រាំប្រាប់ពីរបៀបធ្វើដែលគាត់គោះទម្លាក់អចលនទ្រព្យនៅក្រុងញូវយ៉កនេះក៏ជាសភៅអចលនទ្រព្យដែរតែខ្ញុំយកមកបង្ហោះនៅក្នុងថតទម្លាក់នៅក្នុងអនឡាញហើយជាសភៅក្បាលទី1ដែលខ្ញុំអួតថ្ងៃមុនថាផ្អល់ឆុលពេញអាមេរិកនោះហើយសភៅលក់ដាច់ជាងគេនៅសហរដ្ឋអាមេរិកកាសែត New York Times ចុះផ្សាយ The Number 1 National Bestseller Book នេះកាសែត New York Times ចុះផ្សាយអញ្ចឹងជាសភៅដែលត្រាំធ្វើហើយនាំត្រាំហោះទៅដល់លើមេឃរាប់កោតនោះតង់ទី1វាមានហោះ2តង់ហោះតង់ទី1ដល់លើមេឃធ្លាក់មកវិញកប់ចូលដល់ស្នូលផែនដីគឺជាពាក់គេ49កោត200លានមកកោតស្មើ1000លាន9កោត9000លានហើយថែម200លានពីលើទៀតអញ្ចឹងដល់ស្នូលផែនដីបាត់លឹកចូលក្រំដីថោកជាងអ្នកសំទៀន
អានឹងហោះតង់ទី1ដល់ហោះតង់ទី2 The Art of the Comeback សិល្បៈនៃការត្រឡប់មកវិញគឺសភើទាំងពីរក្បាលហ្នឹងគឺពុះអចលនៈទ្របឲ្យយើងមើលអរដែលត្រាំក្បួននៃត្រាំឡើងទៅហើយធ្លាក់ហើយក្រោយមកហោះឡើងវិញគឺអានេះសភើក្បាលទី1តែដោយត្រាំសរសេរធំពេកពិបាកយល់ពេកហើយខ្ញុំយកមកពុះនៅក្នុងវេបអនឡាញអាសភើនេះគឺពុះលើសភើនេះទៀតហើយជាសភើមហាសិទ្ធិប្រកោតដែរហើយជាពួកមកត្រាំគឺនៅជាមួយត្រាំធ្វើជាមួយត្រាំតាំងពីអអាចលនៈទ្របតង់ទី1របស់ត្រាំគឺ Commodore Hotel អញ្ចឹងពុះតាំងពី Commodore Hotel អាចលនៈទ្របទី1អញ្ចឹងសភៅអាចលនៈទ្របទាំងពីរនេះនឹងដាក់ចូលទៅក្នុង website អថតបរោះថតបរោះហើយខ្ញុំថតបានមួយចំនួនហើយនៅសល់តែ website ចេញបរោះចូលប្លុកហើយអានេះគឺជាសភៅដ៏អស្ចារ្យទី1ដែលជប់ក្បាលសិទ្ធិជាច្រើនជប់ទាំងក្បាលគីមជប់ទាំងក្បាលរ៉ូបឺតគីយាសាគីជប់ទាំងក្បាលម៉ាកបេណេតនិងសិទ្ធិជាច្រើនទៀតគឺអចលនៈទ្របដូចគ្នាគ្រាន់តែអានេះវាពុះអានេះបបាក់យល់ពេកតែអានេះពុះឲ្យស្រួលយល់ចឹងនាំក្បាលយើងឲ្យធ្លុះនឹងអានេះចឹងទី1អមួយទៀតសភៅនេះក៏ជាសភៅអចលនៈទ្របដែរ How to get rich តើធ្វើម៉េចទៅមានតារាំថាអានសភៅនេះនឹងនាំឲ្យយើងទៅជាអ្នកមានដែរដឹងពីរបៀបធ្វើរបស់គាត់ធ្លុះធ្លាយចឹងសភៅនេះពុះទៅលើអាសភៅមួយនេះទៀតពុះទៅលើទស្សនវិជ្ជាជ្រៅអំពីវិធីធ្វើមានហើយអចលនៈទ្របគ្រាន់តែអានសភៅនេះត្រាំថាអស់លោកនឹងអាចទៅជាអ្នកមានហើយបើទៅជាអ្នកមានហើយកុំភ្លេចទូរស័ព្ទមកអរគុណគាត់ផងមានន័យថាបើក្រគាត់នឹងក្របរោះអសននេះហើយបើចង់ក្រទៀតក៏អត់ក្ររួចដែរអានសភុនេះហើយហើយមិនបាច់ដល់អានយល់ទាំងអស់ទេយល់មួយផ្នែកក៏បានដែរក៏អាចទៅយើងរាប់លានដែរតែបើយល់ខ្ទេចខ្ទីនាំយើងទៅដល់រាប់កោតហើយអានេះគឺ Sing Like a Billionaire គិតឲ្យដូចសេដ្ឋីប្រាក់កោតហើយបើគិតឃើញរាប់កោតហើយដឹងរាប់កោតហើយនឹងទៅរាប់កោតដែរគាត់ថានៅលើពិភពលោកនេះមាន587អ្នកឯងដែលសេដ្ឋីប្រាក់កោតហើយមានតែគាត់ម្នាក់គត់ដែលសរសេរសភៅមានសេដ្ឋីប្រាក់កោតតែមួយអ្នកគត់ដែលសរសេរសភៅហើយជីវសេអាចលនៈទ្របហើយគាត់ប្រាប់ក្បួនទាំងអស់ចឹងធ្វើម៉េចអញ្ចឹងមនុស្សមានការគិតខុសគ្នាមានរបៀបធ្វើខុសគ្នាមនុស្សក្រពេញផែនដីគិតតាមរបៀបអ្នកក្រហើយធ្វើអំពើអ្នកក្រក៏ក្រពេញផែនដីសទ្ធិប្រលៀនគិតតាមក្បួនសទ្ធិប្រលៀនហើយធ្វើអំពើសទ្ធិប្រលៀនក៏តាមប្រលៀនទៅសទ្ធិប្រកោតមានការគិតរបស់សទ្ធិប្រកោតហើយអំពើរបស់គាត់ជាអំពើសទ្ធិប្រកោតហើយក៏នាំគាត់ទៅសទ្ធិប្រកោតហើយផ្ដោតទាំងនេះគឺទៅលើអចលនៈទ្របជាពិសេស
អានឹងខ្ញុំយកមកពង្រៀនដាក់ទៅលើអឺអនឡាញអត់ដាក់ចូលក្នុង website នេះអឺមួយទៀតនៅក្នុង website នៅក្នុង website នឹងយកជាអឺយក Adam Smith Adam Smith គឺជាអ្នកប្រាជ្ញសេដ្ឋកិច្ចដ៏អស្ចារ្យផុតលេខគ្មានពីរលើលោកីនេះតាំងកើតមនុស្សលោកមកដល់សម័យនេះហើយរាប់លានឆ្នាំទៀតខ្ញុំយល់ថាគ្មានអ្នកប្រាជ្ញសេដ្ឋកិច្ចណាលើសអាដាមស្មីតទៀតទេពីព្រោះច្បាប់សេដ្ឋកិច្ចរបស់អាដាមស្មីតធំណាស់ប្រព័ន្ធមូលធននិយមដែលជាប្រព័ន្ធសង់ដោយអតិទេពហើយប្រព័ន្ធមូលធននេះគឺអាដាមគឺប្រព័ន្ធធម្មជាតិហើយអាដាមស្មីតយកមកពុះហើយខ្ទេចក្នុងសភុនេះអញ្ចឹងគួយធីវីនឹងយកមកបង្ហោះចូលទៅក្នុង website ដែរអរគុណសុផានញៀនអរគុណគួយធីវីដែល share ដែលអត់បាទហើយអខ្ញុំគិតថាមានគិតអីគឺយកមកបង្ហោះដាក់ចូលក្នុង website ហើយអនៅក្នុងកាលវិភាគខ្ញុំដាក់មានមកពេលក្នុងកាលវិភាគប៉ុន្តែខ្ញុំដកពីកាលវិភាគដោយសារអ្នកចង់រៀនតាមអាដាមស្មីតតិចគ្នាពេកអ្នកចង់រៀនភាគច្រើនតាដូណាល់ត្រាំហេរ៉ូបឺតភាគច្រើនលើលោកតាពីរអ្នកហ្នឹងឯងអញ្ចឹងអាដាមស្មីតមានតិចពេកអញ្ចឹងខ្ញុំដាក់ចូលក្នុង website ហើយខ្ញុំឲ្យយោបល់ថាគួរតែរៀនអាដាមស្មីតពីព្រោះឆ្លោះផែនដីទាំងមូលមើលធ្លុះជ្រៅមានក្បាលស្មីតនៅក្នុងក្បាលហើយធ្វើឲ្យធ្លុះសេដ្ឋកិច្ចជ្រៅអញ្ចឹងគួរអត់ចោលទេដាក់ក្នុង website ហើយមួយទៀតអឺសម្រាប់មិត្តភ័ក្តិដែលមិនទាន់ដូរក្បាលមិត្តភ័ក្តិដែលនៅតែចង់ធ្វើនយោបាយមិត្តភ័ក្តិពីព្រោះថាយើងមានទីផ្សារនយោបាយកម្ពុជាដ៏ធំអឺគឺគណៈបកអេមានសមាជិកនយោបាយរាប់លានអ្នកដែលកំពុងធ្វើនយោបាយយ៉ាងក្រេងគណៈបកប៊ីមានសមាជិកនយោបាយរាប់លានអ្នកដែលកំពុងធ្វើនយោបាយក្រេងនៅក្នុងព្រះរាជាណាចក្រក្រេងនេះហើយគណៈបកស៊ីគណៈបកស៊ីក៏កំពុងមានសមាជិកនយោបាយខ្ញុំមិនដឹងប្រមាណទេប្រហែល100,000ដុល្លារក៏អត់ដឹងប៉ុន្តែច្រើនដែរគណៈបកស៊ីមានសមាជិកបូកគណៈបកអេគណៈបកប៊ីគណៈបកស៊ីបូកចូលគ្នាសមាជិកពួកអ្នកធ្វើនយោបាយរាប់លានអ្នកនៅកម្ពុជាបង្កើតជាទីផ្សារនយោបាយមួយដ៏ធំឥឡូវខ្ញុំដាក់ចូលផលិតផលនយោបាយគឺ political product នៅក្នុងចំនួនទីផ្សារនយោបាយកម្ពុជាដោយសារតែមានអ្នកនយោបាយច្រើនហើយចង់ធ្វើនយោបាយបើអត់ចេះ Niccolo Machiavelli ខ្ញុំគិតថាគួរកុំធ្វើនយោបាយអីចង់ចេះនយោបាយត្រូវតែចេះវិជាសាស្ត្រនយោបាយហើយអ្នកវិជាសាស្ត្រនយោបាយកំពូលផាត់លេខគឺ Niccolo Machiavelli ហើយ Niccolo Machiavelli នេះបានជប់អ្នកប្រាជ្ញាចារ្យហើយបានជប់រដ្ឋបរិសុទ្ធចារ្យរូប Niccolo Machiavelli នេះបានជប់ Donald Trump
ក្បាលដូណាល់ត្រាំពេញទៅដល់ក្បាលរោគនីកូឡូម៉ាក់ស្វែលលីគឺនៅក្នុងសភៅត្រាំម៉ាត់ណាកូននីកូឡូម៉ាក់ស្វែលលីដែរពីព្រោះគាត់អានខ្ទេចខ្ទីនីកូឡូម៉ាក់ស្វែលលីហើយនៅក្នុងក្បាលរដ្ឋបរោះជាច្រើនទៀតបានជប់អ្នកសុំទានគេជប់អ្នកដេកតាមសញ្ចើមខ្នល់ជប់ទីសកលឲ្យទៅជាអ្នកប្រាជ្ញហើយរដ្ឋបរោះឧទាហរណ៍បានជប់ក្បាលអាប់ឌុលអ៊ីធ្លែគឺអ្នកសុំទានគេបានទៅជាអ្នកប្រាជ្ញហើយរដ្ឋបរោះអាឡម៉ង់ជប់ក្បាលបេនីតូមុលសូលីនីអ្នកដេកតាមចិញ្ចើមខ្នល់តាមស្ពានដោយកោមស្ពានអាកាសពេលលោកសង្ឃហ្នឹងអ្នកដេកតាមសញ្ញាផ្ទះគេដោយផ្ទះលវែងយើងអញ្ចឹងមានមកផ្ទះយ៉មកផ្ទះហ្នឹងគឺបេនីតូសូមូលីនីកោមកគឺជាអ្នកលៀងចានតាមហាងភោជនីយដ្ឋានគេគឺបេនីតូមូសូលីនីបានជប់ក្បាលបេនីតូមូសូលីនីคล้ายទៅជាអ្នកប្រាជ្ញទៅជាសាស្ត្រាចារ្យអ្នកប្រាជ្ញហើយคล้ายទៅជារដ្ឋបរោះនៃអ៊ីតាលីពួកម៉ាក់អាដុលីក្លែបានជប់ក្បាលអាប់រ៉ាហាំលីនកុនទីសកលគេហើយคล้ายទៅជារដ្ឋបរោះសហរដ្ឋអាមេរិកប្រធានាធិបតីទី16កើតនៅឆ្នាំ1809ស្លាប់1865ឡើងធ្វើប្រធានាធិបតីនៅឆ្នាំ1861គឺនៅលើក្រដាស់5ដុល្លារគឺសម័យទីសកលគេទៀតអាប់រ៉ាហាំពេលនោះកើតជាកូនទីសកលនៅរដ្ឋខេនតាក់ស៊ីនៅកូនខ្ទមបៃភ្នំអញ្ចឹងបានជប់ក្បាលរីឆលសបានជប់ក្បាលណាប៉ូឡុងមហារាជកូនកំព្រានៅលើកោះស៊ីស៊ីលคล้ายទៅជាប្រជ័យអធិរាជបារាំងជាពិសេសថ្មីថ្មីហ្នឹងគឺជប់ក្បាលដូណាល់ត្រាំអញ្ចឹងសភៅនេះគឺជាសភៅដ៏អស្ចារ្យសភៅនេះបានឲ្យសរសេរដោយនីកូឡូម៉ាក់ស្វែលលីគាត់អ្នកប្រាជ្ញចក្រភពរ៉ូម៉ាំងកើតនៅ1469ស្លាប់1527គាត់សរសេរសភៅនេះនៅឆ្នាំ1515ពេលសរសេរនេះទៅសរសេរឲ្យស្ដេចរបស់គាត់ទៅសម្ដេចរបស់គាត់ប៉ុនសម្ដេចរបស់គាត់មើលអត់យល់ស្មានតែសភុអេតចាយក៏កវាត់ចោលទៅហើយក៏ហូរក៏ពុបធ្លាក់ទៅដល់ក្បាលពួកមហាមនុស្សជាច្រើនក៏មើលធ្លុះហើយក៏ម៉ាក់ស្វែលល្បីទៅសរុបមកចង់ធ្វើនយោបាយគួរតែចេះសភុវិជាសាស្ត្រនយោបាយដ៏មហាសាលនេះចឹងខ្ញុំដាក់ផលិតផលនយោបាយនេះនៅក្នុង website ដើម្បីលក់ទៅឲ្យទីផ្សារនយោបាយកម្ពុជាក្រៅពីនេះwebsite នេះនឹងដាក់អ្នកប្រាជ្ញច្បាប់ម្នាក់គឺជាអ្នកប្រាជ្ញច្បាប់គឺជាអ្នកប្រាជ្ញច្បាប់ដ៏ធំផុតលេខនៅលើលោកីយើងនេះគឺជន់លុកជន់លុកនេះគឺជាអ្នកសង់ច្បាប់រដ្ឋធម្មនុញ្ញដោយរដ្ឋធម្មនុញ្ញអាមេរិករដ្ឋធម្មនុញ្ញសាធារណរដ្ឋបារាំងសាធារណរដ្ឋអាល្លឺម៉ង់អង់គ្លេសជប៉ុនគឺសរសេរចំឡងចេញពីក្បាលចនឡុកហើយក្បាលចនឡុកនេះសរសេរខ្ជាក់ក្នុងសភៅនេះហើយសភៅនេះក៏ខ្ជាក់នៅក្នុងរដ្ឋធម្មនុញ្ញប្រទេសធំធំលើโลกថារដ្ឋធម្មនុញ្ញហ្នឹងក្បាលអ្នកប្រាជ្ញហ្នឹងទៅជប់ប្រទេសទាំងហ្នឹងឲ្យទៅជាប្រទេសមហាប្រទេសខ្លាំងខ្លាំងហ្នឹងអញ្ចឹងគឺជាច្បាប់ដ៏កំពូលផុតលេខអញ្ចឹងទីផ្សារច្បាប់ក៏ធំដែរហើយអ្នកសិក្សាច្បាប់ទាំងឡាយខ្ញុំយល់ថាគួរតែចេះបើសិក្សាច្បាប់គួរតែចេះចំឡុកព
ីព្រោះវានឹងនាំខួរយើងឲ្យមើលធ្លុះវិស័យច្បាប់ដ៏មហាសាលហើយសិតតែជាសភៅអូរីស៊ីនចឹងខ្ញុំបញ្ចប់ការអួតត្រឹមប៉ុណ្ណឹងខ្ញុំអួតអំពី system ដែលខ្ញុំបង្កើតវិញគឺអំពីការបង្កើតការរមៀលពីព្រោះឆ្លងកាត់ការពិសោធន៍មកខ្ញុំចង់ថាឲ្យផលិតផលរបស់ខ្ញុំរមៀលធ្លាក់ទៅដល់មនុស្សទូទៅចេះដល់មនុស្សទូទៅបានរៀនទាំងអស់គ្នាហើយខ្ញុំក៏បានចំណូលពីមនុស្សកាន់តែច្រើនអញ្ចឹងដើម្បីធ្វើផែនការនេះឲ្យចេញអញ្ចឹងខ្ញុំត្រូវតែដាក់ផែនការរមៀលបណ្ដាញទីផ្សារបណ្ដាញទីផ្សារនេះខ្ញុំបានប្រាប់ឲ្យថាអ្នកចូលរៀនជាមួយខ្ញុំម្នាក់គឺអត់បានតន់ជាសមាជិកទេអ្នកចូលគាត់រកគ្នាមករៀនបាន5នាក់គឺបានជាសមាជិកអូតូម៉ាទិកហើយចេញកាតឲ្យគឺប៉ុន្តែអ្នក5នាក់ដែលមករៀននោះតាមរយៈគាត់នឹងគឺអត់តន់បានជាសមាជិកទេគាត់រៀនបងលុយដូចគេដូចឯងប៉ុន្តែអត់តន់ជាសមាជិកតែម្នាក់ក្បាលដែលនាំគេមកនោះគឺបាន5នាក់ជាសមាជិកប៉ុន្តែទើបបានតែតលតែបាន5នាក់ទើបជាសមាជិកហើយអ្នកដែលអត់អ្នកដែលចូលមកបានរៀន5នាក់នោះបើគាត់រកគ្នាបាន5នាក់ក្នុងម្នាក់ហ្នឹងគឺបានជាសមាជិកហើយម្នាក់ទៀតបើអត់រកគ្នាបាន5នាក់អត់ជាសមាជិកតែបើរកបាន5នាក់ដែរជាសមាជិកហើយចេះតែធ្វើអញ្ចឹងដេញនឹងតទៅខ្ញុំយើងនឹងបានសមាជិករាប់លានអ្នកយ៉ាងលឿនហើយប៉ុន្តែហើយគាត់យើងនឹងចែកលុយទៅគាត់វិញហើយគាត់រួចតែ5អ្នកគឺបានជាសមាជិកចប់ហើយគាត់ចង់រៀនទៀតក៏បានសេចក្ដីគាត់មិនចង់ក៏បានព្រោះគាត់បានរៀនហើយគាត់បានរៀនតាមមួយវគ្គក៏បានដែរធ្វើម៉េចឲ្យបានគ្នា5អ្នកតែឲ្យបាន5អ្នកហើយបានច្រើននឹងក៏បានដែរប៉ុន្តែកោម5នាក់អត់បានទេបាន5នាក់ហើយគាត់ឈប់រៀនគាត់អីក៏គាត់នៅជាសមាជិកគាត់ចប់កតាបកិច្ចគាត់ហើយអញ្ចឹងយើងធ្វើអញ្ចឹងរហូតក្នុង11ជំនាន់រមៀលយ៉ាងរੂយ៉ាងលឿនក្នុង11ជំនាន់យើងបានប្រមាណលានអ្នកខ្ញុំគណនាឲ្យតែអត់ដោយសារវាមាន2 3តារាងអញ្ចឹងវាមានតារាងឌីសផងតារាងរៀនអនឡាញ2តារាងត្រង់ឌីហងត្រង់អនឡាញហ្នឹងជុងវាខុសគ្នាខ្ញុំអត់ចាំតួលេខវាហាប់លៀនតែ11ឯងវា11ចំនួនបានហាប់លៀនហើយយើងរមៀលអញ្ចឹងទៅលឿនណាស់ហើយយើងនឹងចែកគ្នាគឺ11នាក់គឺសម្រាប់ឌីគឺខ្ញុំឲ្យទៅ80%វិញខ្ញុំយកតែ20%ឯងសម្រាប់ការបង្រៀនតាមអនឡាញគឺខ្ញុំយក 60% ឲ្យយើង 40% ព្រោះខ្ញុំឌីសយើងបញ្ចេញកម្លាំងខ្លួនយើងអញ្ចឹងយុទ្ធធរយើងត្រូវតែបានខ្ញុំកម្លាំងបញ្ចេញតែហត់ថតមិនហត់តែតាមពិតហត់ខ្លាំងដែរប៉ុន្តែចង់ឲ្យយើងគោះទីផ្សាររំលើងឡើងអញ្ចឹងត្រូវឲ្យយើងច្រើនហើយការបង្រៀនតាមអនឡាញខ្ញុំហត់មែនទែនអញ្ចឹង
ខ្ញុំឲ្យយើងទៅ 40% វិញហើយចំនួនប្រមាណអ្នកទើបបានខ្ញុំមានតារាងឲ្យឥឡូវតារាងនឹងអត់តន់ប្រហោះចេញកើតដោយសារតែខ្ញុំទម្លាក់តម្លៃឲ្យថោកឲ្យថោកចឹងទូលេខវាមានប្រែប្រួលចំនួនមនុស្សជំនាញចំនួនមនុស្សហើយចំនួនមនុស្សបានប្រមាណលានអ្នកបានអឺលុយពួកអីបើខ្ញុំយកថោកដល់កិច្ចងារមនុស្សឲ្យបានច្រើនជាងហ្នឹងហើយចង់រក្សាលុយឲ្យចំនួនយើងឲ្យនៅ 15,000 ដដែល 15,000 ដើម្បីឲ្យយើងបានលុយច្រើនរៀនហើយចេះបានលុយច្រើនធ្វើដើមទុនទៀតបើក្នុងម្នាក់បាន 15,000 ក្នុងការលុយនេះហើយ 15,000 នៅក្នុងការហៅគ្នាអញ្ចឹងវាបាន 30,000 ដុល្លារបាត់ 30,000 ដុល្លារតាមពិតមានអាកតុយទៀតតែខ្ញុំអត់ចាំអ 30,000 ដុល្លារអញ្ចឹងយើងធ្វើដើមទុនរស់ស៊ីបានហ៎ពីព្រោះថាខ្ញុំសូមប្រាប់ថារស់ស៊ីចេញពីទូចរស់ស៊ីចេញពីទូចគឺឧទាហរណ៍ថាបើយើងជិះកលឹងជុំវិញពេញមានអ្នករស់ស៊ីលក់ដាច់ណាប៉ុន្តែគួរគាត់អត់ផ្លាស់ប្ដូរគាត់លក់តែប៉ុណ្ណឹងទៅលក់មួយជីវិតហើយគាត់មានមួយរួចមួយរួចតែគាត់លក់ដាច់មែនទែនលក់សង់អត់តន់ទៀតមនុស្សហូរមកញ៉ៃលក់តាមចើមខ្នល់យើងឃើញនៅខ្នល់យើងដាក់កូពីយកទៅប្ដូរទៅបើកើតទៅជា system មកប្រទេសទៅហើយ system មកប្រទេសលុយធ្លាក់មកប្រទេសគឺភ្នំលុយបាក់មកហើយ 30,000 ដុល្លារហ្នឹងវាគ្រប់គ្រាន់នឹងធ្វើដើមទុនអ្នកខ្លះលក់បបោដាច់ដោយសារទូលពូងដាច់មែនទែនប៉ុន្តែគាត់លក់តែប៉ុណ្ណឹងដោយសារ depot លក់ដាច់មែនទែនបបោឆ្ងាញ់ប៉ុន្តែគាត់លក់តែប៉ុណ្ណឹងគាត់ទៅមានអត់រួចខួរគាត់ខាងហេរញ្ញវត្ថុអត់ព្រមផ្លាស់ប្ដូរនៅក្បែរអាស៊ីអឺរ៉ុបនៅកេងកញ្ជុងលក់សាច់គោអាំងដាច់តែមានទេឆ្ងាញ់មានអញ្ចឹងប៉ុណ្ណេះគាត់លក់តែប៉ុណ្ណឹងមកជីវិតគាត់រហូតទៅរាប់លានរាប់កោតចេញអត់រួចព្រោះខួរគាត់ព្រមផ្លាស់ប្ដូរអញ្ចឹងយើងជិះកលឹងជុំវិញពេញឃើញអ្នកធ្វើត្រូវច្រើនអញ្ចឹងធ្វើអាកប៉ិចកប៉ុកខ្ញុំថាបបោមួយឆ្នាំលុយ 30,000 ដុល្លារល្មមធ្វើបានហើយធ្វើ1,000 2,000អីហ្នឹងដើមហើយមួយឆ្នាំចំណេញ20ដុល្លារក្នុងមួយពេលចុះមួយខែ600បាត់ហើយ600ធ្វើ10,000ឆ្នាំមើលទូទាំងពេញកម្ពុជាមើល50,000ឆ្នាំមើល600 50,000ដងអញ្ចឹងវាគោះលុយភ្នំលុយទម្លាក់មកហើយចាំហក់ចូលអចលនទ្រព្យអានឹងខ្ញុំឲ្យឧទាហរណ៍យ៉ាងសាមញ្ញមួយអញ្ចឹងប្រព័ន្ធខ្ញុំគឺរៀនហើយបានលុយទាំងអស់គ្នាហើយយើងមានដើមទុនទាំងអស់គ្នាហើយឯកសារគឺយើងនឹងប្រហោះឆាប់ហ្នឹងពីព្រោះថាដោយសារយើងខ្ញុំទម្លាក់តម្លៃឲ្យថោកអញ្ចឹងវាត្រូវការកើនមនុស្សទើបយើងចែកលុយឲ្យបានច្រើនប៉ុណ្ណឹងដែរខ្ញុំអត់ចង់ឲ្យលុយតិចចង់ឲ្យច្រើនដែរអញ្ចឹងក្រុមការងារខ្ញុំវាយហើយហើយខ្ញុំអត់ទាន់បានផលិតព្រោះខ្ញុំត្រួតពិនិត្យកំពុងអត្តថតកសភើច្រើនសភើត្រាំច្រើនសភើរ៉ូបឺតច្រើនអាដាមស្មីតអីទៀតចឹងខ្ញុំពេលតិចមែនទេអញ្ចឹងខ្ញុំឲ្យក្រុមការងារខ្ញុំជួយកណនាទៅហើយខ្ញុំកណនាហើយចាំខ្ញុំយកមកផលិតបន្ថែមទៅចប់ខ្ញុំលវលការងារខាងនេះបានទេព្រោះពីលមានតិចមែនទែនអានឹងរឿងមួយរឿងមួយទៀតខ្ញុំឲ្យរឿងរកគ្នានេះគឺវគ្គនេះចេញទៅសិនប៉ុន្តែវគ្គក្រោយដោយសារមិញអ្នកនៅកូរ៉េគាត់ទេមកគាត់មានយោបល់មួយហើយយោបល់របស់គាត់ធ្វើឲ្យខ្ញុំផុសគំនិតផ
ផុសគំនិតថ្មីមួយរកឃើញថ្មីមួយគឺថាគាត់សួរថាឥឡូវពេលវេលាវាគៀឲ្យគាត់រកគ្នាបានមួយចំនួនប៉ុន្តែគាត់អត់ទាន់មានសិទ្ធិជាសមាជិកទេមិញដូច4នាក់ខាងក្រុមការងារខ្ញុំឲ្យមកប្រហែលជា4នាក់អញ្ចឹងគាត់អត់ទាន់បាន5នាក់អញ្ចឹងគាត់អត់សិទ្ធិជាសមាជិកទេខ្ញុំស្ដាប់មិនច្បាស់មិញប្រហែលជា4ណាហើយប៉ុន្តែចំណុចសំខាន់គាត់ចង់សួរថាលើបរោអត់ទាន់បានគាត់បានជាសមាជិកគាត់វគ្គនេះគាត់នៅតែអត់បានសមាជិកគាត់ថាអញ្ចឹងគាត់វគ្គក្រោយគាត់សុំរឲ្យវគ្គក្រោយបានអត់បានអញ្ចឹងតែច្បាប់សម្រាប់វគ្គនេះទេតែវគ្គក្រោយទៀតគឺបើធ្វើតាមយើងត្រូវមានបញ្ញត្តិមួយមិនយើងគឺខ្ញុំបង្កើតបទបញ្ញត្តិមួយគឺថាត្រូវធ្វើនៅក្នុងវគ្គនឹងតែម្ដងអានឹងសម្រាប់វគ្គទី2ហ្នឹងគឺបើយើងពយាទៅវគ្គក្រោយចុះ2វគ្គទៀត5វគ្គទៀត10វគ្គទៀត100វគ្គទៀតបានរហូតបានអញ្ចឹងប្រព័ន្ធយើងងាត់បាត់អញ្ចឹងរមៀលទៅអត់រួចទេអញ្ចឹងខ្ញុំចែងបទបញ្ញត្តិថាគឺរហូតបាន5នាក់គឺក្នុងវគ្គនេះបើ5នាក់ក្នុងវគ្គក្រោយគឺគាត់ត្រូវចូលមកសារទៀតហើយរហូតបាន5នាក់គឺគាត់ចុះវគ្គនេះគាត់រហូតបាន5នាក់ហើយគាត់ឈប់រៀនតែម្ដងបានអូខេគាត់ជាសមាជិកហើយគាត់មិនបាច់រត់ទៀតទេក្នុងវគ្គនេះប៉ុន្តែបើវគ្គនេះគាត់រត់បានទេគាត់រត់បានតែខ្លួនគាត់ម្នាក់ហើយវគ្គក្រោយបានគាត់បង្កើតបាន5នាក់អញ្ចឹងវគ្គនេះទុកដូចថាគាត់អត់ទាន់រត់បានអញ្ចឹងដល់វគ្គក្រោយបានគាត់រត់បានចង់ថាគឺយើងយកបទបញ្ញត្តិថាបើយើងបើកមួយវគ្គគឺរយបានក្នុងវគ្គនឹងតែម្ដងធ្វើអញ្ចឹងបានយើងរមៀលទៅលឿនបើអត់ធ្វើអញ្ចឹងទេលេងមក10 20វគ្គបានគាត់រកបានប្រព័ន្ធយើងងាប់បាត់អញ្ចឹងកំហិតជាបទបញ្ញត្តិថាឲ្យគាត់រកបានក្នុងវគ្គនឹងទើបគាត់ជាសមាជិកជួយបើគាត់រកអត់បានគាត់ជាសមាជិកអញ្ចឹងគាត់ចាំចូលរៀនវគ្គក្រោយមួយទៀតទៅវគ្គក្រោយមួយទៀតបានគាត់រកបានហើយគាត់ជាសមាជិកនៅពេលហ្នឹងមកអញ្ចឹងធ្វើជាងដើម្បីយើងខំធ្វើការប្រព័ន្ធទាំងមូលខំធ្វើការទាំងអស់គ្នាតាមពិតខ្ញុំធ្វើអញ្ចឹងដើម្បីជាខ្នោះគោះឲ្យប្រព័ន្ធទាំងមូលកម្រើកឡើងទូទាំងប្រទេសហើយយើងក៏បានលុយទូទាំងប្រទេសយកមកចែកគ្នាអញ្ចឹងហើយរឿងមួយទៀតចង់បញ្ជាក់ថាហេតុអីក៏សភុមានច្រើនម្រេះដាក់នៅក្នុងកាលភាគពីព្រោះសភុរបស់ Robert មានច្រើនសភុតារាមមានច្រើនហើយបើរៀនមកក្បាលចាំចប់ហើយបានហក់ចូលមកក្បាលទៀតចឹងវាយូរអញ្ចឹងបើយើងឃ្លានរៀនតារាមក្បាលមកក្បាលទី1ទី2ទី3ទី4អញ្ចឹងយើងរៀនក្បាលនេះផងក្បាលនោះផងក្បាលនោះផងក្បាលច្រើនអញ្ចឹងទៅវាឆាប់ចប់សភុឆាប់ចេះអស់ហើយមានអ្នកចូលបន្តបន្តទៀតគាត់រើសបន្តបន្តយកក្បាលនេះក្បាលនេះស្រាច់គាត់អានឹងវាឲ្យច្រើនហើយក៏ឆាប់ក្បាលត្រាំចោក្នុងក្បាលយើងវាឆាប់ពេញហើយពលដាក់មកក្បាលម្ដងទៅចប់គឺងាយពលអ្នកខ្លះក៏ចេះត្រាំខ្លះអ្នកខ្លះក៏ចេះរ៉ូបឺតខ្លះអញ្ចឹងគាត់រើសបានច្រើនគាត់ចេញវគ្គនេះចូលវគ្គនោះអញ្ចឹងបើយើងឃ្លានរ៉ូបឺតឲ្យបានច្រើនក្បាលក្បាលនេះក្បាលនេះដើម្បីជប់ក្បាលយើងឲ្យលឿនអញ្ចឹងយើងរើសអញ្ចឹងទៅហើយបើខ្លះរៀនតាមដំណើរទៅអញ្ចឹងអានឹងខ្ញុំដាក់ចរើនអញ្ចឹងខ្ញុំមានចិត្តសាស្ត្ររបស់ខ្ញុំតែគាត់ខ្ញុំធ្វើការហត់នឿយពោលទៅការឈោះថតរហូតពោលមកកាលវិភាគ4ម៉ោងក្នុងមួយសប្តាហ៍
ហើយ2កាលវិភាគ8ម៉ោងក្នុងមួយសប្តាហ៍ហើយបើ10សភៅខ្ញុំទៅអឺថត80អឺ80វីដេអូ80ម៉ោងជុំខ្ញុំទៅធ្វើការច្រើនគាត់តែធ្វើអញ្ចឹងវាកម្មខ្លួនវាហត់ប៉ុន្តែអឺត្រូវតែខ្ញុំត្រូវតែធ្វើយ៉ាងហ្នឹងសូមអស់យោបល់ហើយសូមមិត្តភក្តិទាំងអស់ដើម្បីឲ្យការផ្សព្វផ្សាយហ្នឹងហើយបញ្ជាក់មួយទៀតការលក់ឌីសលក់ឌីសមាន2ប្រភេទឌីសដែលមានរូបដូចជាវីដេអូអាហ្នឹងយើងលក់4ដុល្លារហើយលីសឌីសដែលមាន2អត់មានតែសំឡេងចាក់តែសំឡេងអត់មានរូបអាហ្នឹងយើងលក់2ដុល្លារហើយកុំការងារខ្ញុំកំពុងផលិតហើយពួកខ្ញុំថតបានមួយចំនួនហើយឥឡូវយប់ហ្នឹងខ្ញុំថតទៀតដល់តាមយុគនេះថតបានច្រើនផ្គុំគ្នាទៅអាចដំណើរការលឿនហើយជាងការបង្រៀនក៏បង្រៀនថតឌីសក៏ថតហើយអាថតចូល website ក៏ថតអញ្ចឹងទៅយើងបានឌីសជាច្រើនហើយយើងកំពុងធ្វើអញ្ចឹងសូមគាត់ថាដើម្បីឲ្យចំណេះនេះទៅដល់មនុស្សទូទៅហើយបានខ្ញុំក៏បានលុយពីមនុស្សទូទៅច្រើនយកមកចែកគ្នាចែកយើងទាំងអស់គ្នាយើងក៏បានលឿនអញ្ចឹងសូមជួយ Subscribe ម្នាក់មួយហើយជួយ Share ផងពីព្រោះសោតប្រធមធ្វើឲ្យរំភើបដល់អតិថិជនហើយខ្ញុំសូមបញ្ជាក់ថាពួកអ្នកមានរាប់លានរាប់កោតពួកគាត់សិតតែសប្បុរសធម៌ចង់ដឹងអានពីជីវិតគាត់ជាក់ស្ដែងទៅបានដឹងខ្ញុំអត់អាចនៅរាប់រៀបកៅទេចឹងអំពីរឿងមួយទៀត YouTube នៅក្នុង YouTube មានគួយធីវីច្រើនគួយធីវីរបស់គេគួយធីវីរបស់ខ្ញុំគឺតឹមបកើទេហើយគឺវីដេអូរបស់ខ្ញុំកិច្ចសម្ភាររបស់ខ្ញុំរូបខ្ញុំការនិយាយរបស់ខ្ញុំគឺមានគេច្រើនយកទៅបកើ Channel ផ្សេងៗអញ្ចឹងកាលណាយើងវាយគួយធីវីចេញ channel ផ្សេងៗគឺគួយធីវីប៉ុន្តែសត្វតែខ្ញុំប៉ុន្តែគាត់ channel របស់គេឥឡូវខ្ញុំបង្កើត channel មួយខ្លួនឯងអញ្ចឹងសូមចង់ដឹងបានវីដេអូថ្មីៗហើយការបង្រៀនយ៉ាងលម្អិតនៅលើក្តារខៀនដែលខ្ញុំថតបោះទម្លាក់ចូលក្នុង YouTube នេះសូមមិត្តភក្តិទាំងអស់បើកមើលទៅហើយឃើញវាយទៅគួយធីវីច្រើនប៉ុន្តែយើងអូសទៅនៅចំកដាលកដាលនឹងឃើញគួយធីវីពាក់អាវក្រសេហើយក្រវ៉ាត់កខ្លីហើយក្រវ៉ាត់កខ្លីនឹងគឺជា channel របស់ខ្ញុំហើយហើយដោយសារខ្ញុំទំបង្កើតឡើងអញ្ចឹង YouTube គេអត់ទាន់ឲ្យដាក់នៅខាងលើឯងផែមួយរយៈខ្លីខាងមុខនេះទើប channel របស់ខ្ញុំនឹងវាឡើងនៅខាងលើអញ្ចឹងពិបាកដល់មិត្តភក្តិទាំងអស់គ្នាក្នុងការអូសហើយអាចច្រឡំ channel របស់គេព្រោះថាវាយគួយធីវីវាមាន channel របស់គេដើម្បីឲ្យវាឡើងមកលើត្រូវជួយមើលហ្នឹងហើយដើម្បីឲ្យវាឡើងមកលើដល់ជួយមើលជួយ share ឲ្យបានច្រើនទៅហើយដើម្បីឲ្យគួយធីវីនឹងដឹងលឺដល់មនុស្សច្រើនគ្នាទៅទើប YouTube គេដាក់គួយធីវីនៅលើវិញហើយបានយើងស្រួលលើគួយធីវីនៅកណ្ដាលឃើញរូបថតគួយធីវី1ចង់ថាវាយគួយធីវីពោកយើងឃើញគួយធីវីមួយជុងប៉ុន្តែសត្វរបស់គេដល់យើងអូសមកឃើញរូបថតមួយពាក់អាវធំក្រវ៉ាត់កខ្លី
អាហ្នឹងឯងគួយធីវីពិត channel របស់ម្ចាស់ខ្លួនពិតហើយអឺហ្នឹងហើយមានវីដេអូថ្មីថ្មីដែលទម្លាក់ល្អល្អហើយជួយ subscribe ទៅពេលដែលគួយធីវីពិតទម្លាក់ពោកគឺឮតើងទៅដល់ទៅយើងដឹងថាវីដេអូគួយធីវីមកដល់ហើយអញ្ចឹងជួយ subscribe ផងហើយមានគួយធីវីខ្លះទៀតគឺគេសរសេរដាក់គួយធីវីដែរហ្មងតែរូបគេអឺមានរូបខ្ញុំហ្នឹងគឺរូបគេហ្មង profile គេតែគេដាក់គួយធីវីហើយដូចគេដាក់គួយធីវីដូណាល់ត្រាំ speak ខ្មែរដូណាល់ត្រាំនិយាយខ្មែរតាមពិតគេដករូបខ្ញុំចេញគេដាក់រូបដូណាល់ត្រាំប៉ុន្តែការនិយាយគឺសំឡេងគួយធីវីទាំងអស់ហើយ profile គេដាក់ឈ្មោះគេអីចឹងរូបគេទៀតគេដាក់គួយធីវីដែរប៉ុណ្ណេះរូបគេចឹងខ្ញុំសូមតែបាត់ជូនដំណឹងប៉ុណ្ណឹងចឹងសូមជួយ subscribe ហើយជួយ share តផងអរគុណចប់អរគុណច្រើនមិត្តភក្តិទាំងអស់